tu sena samot chen khang tabong ka prachen dai prakop dai kruh thana lok srey Sophie Boxo doy Rosea kue chi neak saksa srai chriu dai min tumneak tumnong nang mechha mandol azi nei visheshtham barang samrap tumneak tumnong antrachiet bot tam lok srey Sophie Boxo doy Rosea dai sar poramien UF Franc yok mok chop sai ban hai dang tha ការព្រួយបារម្ភគឺការឡើងជានិច្ចប្រឈមមុខនឹងការសម្រេចចិត្តដ៏មោះមុតរបស់ប្រទេសចិន30ឆ្នាំមកហើយប្រទេសចិនបន្តនយោបាយពង្រីកកងកម្លាំងយោធានៅសមុទ្រចិនខាងត្បូងនេះគឺជាសមុទ្រអាយុជីវិតរវាងប្រទេសចិននិងប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍ហើយក៏ជាច្រកនាវាចរសមុទ្រដ៏សំខាន់មួយនៅលើពិភពលោកទីក្រុងប៉េកាំងចាត់ទុកសមុទ្រនេះជាទឹកដីរបស់ខ្លួនដែលចិនមានសិទ្ធិជាប្រវត្តិសាស្ត្រដែលមិនអាចប្រកែកបាននៅកន្លែងនេះគេនិយាយអំពីសមុទ្រមួយដែលមានទំហំ 3.5 គីឡូម៉ែត្រក្រឡាសមុទ្រនេះមានកោះធំៗចំនួន250កោះតូចៗថ្មប៉ប្រះទឹកធំតូចកោះដីខ្សាច់ដែលរៀបពីពេញជាប្រជុំកោះធំៗចំនួន3គឺកោះស្ប្រាតលីប៉ារ៉ាសែលនិងប្រាតាព្រមទាំងធនធានធម្មជាតិរាប់មិនអស់ទាំងនេះគឺជាកម្មវត្ថុនៃការទាមទារកម្មសិទ្ធិគ្រប់លើគ្នាទៅវិញទៅមករវាងប្រទេសចិនតៃវ៉ាន់វៀតណាមហ្វីលីពីនម៉ាឡេនិងប្រ៊ុយណេប្រទេសចិនបានច្បាមយកសមុទ្រចិនខាងត្បូងជាកម្មសិទ្ធិដោយកកេះស៊ីបន្តិចម្ដងបន្តិចម្ដងតាមរយៈការចាក់ដីបំពេញតាមប្រជុំកោះពីសំណង់ដែលមិនរឹងមាំរហូតដល់សំណង់អចិន្ត្រៃយ៍ចិនគ្រប់គ្រងថ្មប៉ប្រះទឹកនិងថ្មដុះផុតពីទឹកហើយយកទីតាំងទាំងអស់នេះស្ថាបនាជាមូលដ្ឋានយោធាប្រលានយន្តហោះនិងស្ថាបនាព្រំដែនយុទ្ធសាស្ត្រឆ្ពោះទៅទិសខាងត្បូងចិនមិនគ្រាន់តែសម្ចតនាវាដឹកយន្តហោះដែលមានឈ្មោះថាសាន់តុងនៅផែសាន់យ៉ាទល់នឹងសមុទ្រចិនខាងត្បូងនោះទេថែមទាំងមានឆ្មាំសមុទ្រនិងទូកនេសាទតាមដាននិងបើកបរពីពេញសមុទ្រចិនខាងត្បូងដែលតែងបង្កភាពតានតឹងនិងឧបទ្ទវហេតុជារឿយៗជាមួយប្រទេសជិតខាងប្រទេសចិនបានអនុវត្តយុទ្ធសាស្ត្រប្រកួតប្រជែងជាមួយនឹងវត្តមាននាវាចម្បាំងអាមេរិកព្រមទាំងនាវាចម្បាំងបារាំងនិងអង់គ្លេសផងដែរនេះគឺជាយុទ្ធសាស្ត្រដែលប្រទេសចិនយល់ឃើញថាមានភាពចាំបាច់ដើម្បីទប់ទល់នឹងការគំរាមកំហែងពីខាងក្រៅវិបត្តិកូវីដ-19មិនបានបង្អាក់ចលនានេះទេតាំងពីខែមីនាមកប្រទេសចិនបានធ្វើសមយុទ្ធយោធាជាច្រើននៅសមុទ្រចិនខាងត្បូងប្រទេសចិនបានចាប់ផ្ដើមប្រះប្រាស់ជាលើកទី1នៅមូលដ្ឋានយោធាគាំទ្រពីប្រជុំកោះស្ប្រាតលីនិងពង្រាយនាវាឆ្មាំសមុទ្រក្បែរថ្មប៉ប្រះទឹកស្កាបូរ៉ូដែលចិនគ្រប់គ្រងតាំងពីឆ្នាំ2012នេះគឺជាការបង្កហេតុជាមួយប្រទេសហ្វីលីពីនទូកនេសាទវៀតណាមក៏តែងត្រូវបានបាញ់ពន្លិចហើយសកម្មភាពរុករកប្រេងរបស់ម៉ាឡេស៊ីត្រូវបានរំខានប្រទេសចិនបានប្រកាសបង្កើតស្រុករដ្ឋបាលថ្មីពីរនៅក្នុងតំបន់សមយុទ្ធយោធានៅប្រជុំកោះប៉ារ៉ាសែលបានរៀបចំពីថ្ងៃទី1ដល់ថ្ងៃទី5ខែកក្កដាចុងក្រោយទីក្រុងប៉េកាំងបានប្រកាសអេរយាបតដូចជាបានឈ្នះរួចទៅហើយហើយការទៀមទារបស់ប្រទេសជិតខាងហាក់ដូចជាមិនមានសារៈសំខាន់ទាល់តែសោះប្រទេសចិនបានធ្វើនៅទង្វើដែលធ្វើឲ្យការពិភាក្សាមិនអាចទៅរួចកិច្ចចរចានានាអំពីក្រមប្រតិបត្តិជាមួយប្រទេសអាស៊ានតាំងពី20ឆ្នាំមកហើយនៅតែមិនទាន់ចេញរួចដូច្នេះតំបន់ក៏ស្ថិតក្នុងស្ថានភាពប្រកាសអាសន្នតើបន្ទាប់ពីសមុទ្រចិនខាងត្បូងគឺដល់វេនកោះតៃវ៉ាន់មែនឬទេការព្រួយបារម្ភបានកើនឡើងជាមួយនឹងការសម្រេចចិត្តដាច់ខាតរបស់ប្រទេសចិនពីពេញក្នុងតំបន់មិនធ្វើអ្វីសោះនឹងប្រែក្លាយការទទួលយល់ព្រមនិងប្រកាសភាពដែលប្រយោជន៍ទាំងអស់បាត់ទៅចិនដើម្បីរក្សាកិត្តិនាមជាមហាអំណាចពិភពលោកនិងជាសម្ព័ន្ធមិត្តពិសេសនៅក្នុងតំបន់ទីក្រុងវ៉ាស៊ីនតោនបានដាក់ពង្រាយនាវាដឹកយន្តហោះចំនួន2គ្រឿងហើយបានធ្វើសមយុទ្ធធំសម្បើមក្នុងគោលបំណងរក្សារូបភាពសមុទ្រចិនខាងត្បូងបើកចំហនិងមានសេរីភាពខាងនាវាចរវាគឺជាការផ្ដល់សញ្ញាច្បាស់ច្បាស់ទៅកាន់ចិនប៉ុន្តែក៏ត្រូវបានសើចចំអកពីទីក្រុងប៉េកាំងវិញថាអាមេរិកប្រៀបបាននឹងខ្លាក្រដាសនៅពីមុខមាត់ទ្វារចិននៅក្នុងបរិយាកាសដែលស្ថានភាពយោធាមានភាពតានតឹងការធ្វើសមយុទ្ធបែបគំរាមកំហែងចេះតែមានជាបន្តបន្ទាប់ទាំងសងខាងទាំងប្រធានាធិបតីចិនស៊ីជីងពីងនិងប្រធានាធិបតីអាមេរិកដូណាល់ត្រាំសុទ្ធតែមិនចង់បាក់មុខបាក់មាត់តើសហរដ្ឋអាមេរិកមានសមត្ថភាពទៅហួសពីក្រន់តែការព្រមានដែរឬទេហើយអាចកាច់បំបាក់ភាពក្រអឺតក្រទមដល់ប៉ិនប្រសពរបស់ចិនដែរឬទេដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុច Button Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេច
សម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវិនិច្ឆ័យក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ Followបន្ទាប់មក notification ចុចបើករាល់ all button គឺជាការស្រេច